Video tí 7 នៃការរៀនភាសាអាល្លឺម៉ង់របស់ខ្ញុំប្រកួតប្រជែងជាមួយខ្លួនឯងថាខ្ញុំរៀនអាល្លឺម៉ង់រយៈពេល30ថ្ងៃហើយមួយថ្ងៃ10ពាក្យខាងនេះគឺជាពាក្យភាសាអាល្លឺម៉ង់ហើយមកខាងនេះបកប្រែជាភាសាខ្មែរនឹងខ្ញុំបង្កើតឧទាហរណ៍10អញ្ចឹងថ្ងៃនេះខ្ញុំរៀនពាក្យ crank ខ្មែរប្រែថាឈឺ die Krankheit ជំងឺ der Termin ការណាត់ជួបDer Arzt ពេទ្យ Das Medikament ថ្នាំពេទ្យ Die Apotheke ហាងលក់ថ្នាំពេទ្យ Die Schmerzen ឈឺ Sich ausruhen សម្រាក Das Fieber ផ្ដាសាយ Gesund សុខភាពល្អឧទាហរណ៍ Ich bin krank Diese Krankheit ist sehr unangenehm. Ich habe morgen einen Termin beim Arzt. Der Arzt ist sehr freundlich. Ich nehme jeden Tag ein Medikament. Ich gehe in die Apotheke und kaufe Medizin. Ich habe starke Schmerzen im Kopf. Am Wochenende möchte ich mich ausruhen. Ich habe Fieber und bleibe im Bett. Nach ein paar Tagen bin ich wieder gesund. តាមដានជាមួយខ្ញុំទាំងអស់គ្នាថាតើខ្ញុំអាចប្រកួតប្រជែងជាមួយខ្លួនឯងរយៈពេល30ថ្ងៃឬអត់ជួបគ្នាវីដេអូបន្ទាប់